តោះបងបងម៉ូតូ PCX នេះគឺញាក់ញ័រណាញាក់ញ័រហើយរៀងធ្លាក់លបឿនអញ្ចឹងសម្រាប់ម៉ូតូ PCX នេះគឺគាត់ជ្រើសរើសយកអីវ៉ាន់ស៊ីន original ចេញពីក្រុមហ៊ុន Honda ហើយគាត់ចាក់កាឡាត្រឡោកដើម្បីឲ្យជិះ smooth ល្អអញ្ចឹងបងបងមកប្រភេទអីវ៉ាន់ស៊ីន PCX 018ជប៉ុនសុទ្ធលេខកូដ K97 អញ្ចឹងបងបងមើលជាក់ស្ដែងប្រភេទអីវ៉ាន់ទាំងកេសចានឃ្លីទាំងកេសចានស្លាបកង្ហាលទាំងថង់ក្របឃ្លីទាំងថង់ជ័រឃ្នៀបទាំងបដាងទាំងហ្វឺតអីគឺមានមួយសេតក្នុងហ្នឹងហើយអញ្ចឹងបងបងមើលជាក់ស្ដែងនេះនេះជាអីវ៉ាន់ស៊ីនណា original ចេញពីក្រុមហ៊ុន Honda តែម្ដងធនការប្រើប្រាស់គឺអត់ងាយសឹកទេហើយបងបងដាក់អីវ៉ាន់ស៊ីនអញ្ចឹងហើយនេះត្រឡោកនេះអត់ខូចទេណាត្រឡោក PCX ហ្នឹងអត់ខូចទេប៉ុន្តែយើងយកចាក់កាឡាចេះណាចាក់កាឡាក្វិត CNC អញ្ចឹងមកដើម្បីឲ្យវាជិះ smooth ល្អណាស្បែកស៊ីនគ្រឿងស៊ីនដែលយើងធ្វើឲ្យយើងចង់ឲ្យជិះ smooth ល្អនេះយើងចាក់កាឡាត្រឡោកចេះកន្លែងខ្ញុំចាក់កាឡាខ្ញុំធានាឲ្យទី1អត់ស៊ីស្បែកទី2អត់លឺសលេងហ្វៀវហ្វៀវទេទី3ស្ទុះ smooth ជាងមុនហើយជិះអត់ធ្លាក់លបឿនទេណាជិះអត់មានធ្លាក់លបឿនអត់មានស្ពឹកអត់មានអីទេអត់មានញាក់អត់មានញ័រគឺស្ងាត់ឈឹងតែម្ដងណាអញ្ចឹងសម្រាប់ម៉ូតូនេះគឺយើងមានការធានារយៈពេល3ខែហើយគ្រឿងក៏យើងមានការបញ្ចុះតម្លៃ40%ផងដែរនេះបងបងបន្ទាប់ពីយើងធ្វើហើយសលេងស្ងាត់ឈឹងហើយសាពៀនរត់ស្មើល្អណាអញ្ចឹងជិះទៅគឺនឹង smooth ស្រួលជិះហើយហើយសម្រាប់ម៉ូតូនេះដែរគឺយើង free លាងសម្អាតប្លុកកាតែខាងសាពៀនហើយក៏យើង free ជាមួយនឹងខ្លាញ់កូស៊ីនធន់នឹងកម្ដៅសម្រាប់ក្នុងការប្រើប្រាស់សម្រាប់ទីតាំងហាងរបស់ខ្ញុំនៅលើផ្លូវធំផ្លូវ598ក្បែរស្តុបអន្តរៈបញ្ជាក់នៅលើផ្លូវធំហើយបងបងមើលប៉ាយហាងទៅនៅលើផ្លូវធំផ្លូវ598នឹងតែម្ដង។